ប្រុសខ្មោចមុននឹងស្លាប់ប្រាប់ឲ្យអស់ជើងចាមុននឹងវិញ្ញាណចេញផុតពីកាយហ្នឹងទៅកាលចិត្តហ្នឹងសួរថាតើមានស្អីដែលងប់មិនវិញ្ញាណវាមានទ្វារទាំង5វារលត់វាបាត់ទៅមុនជីវិតវិញ្ញាណទ្វារ5ហ្នឹងបលែងថាបញ្ចទ្វាររាវចនាគឺភ្នែកត្រចៀកឈាមដានកាយ5នេះងប់មិនងប់មិនមនុស្សដែលចិត្តស្លាប់ភ្នែកតាមឡើងសអស់បាត់ទៅមកញោមញាតយកភ្លើងឲ្យពន្លឺទៅដាក់ទទួលអត់បានទេវាងប់មិនត្រចៀកស្លាប់ហើយសំឡេងអីទៅទៅអត់ទៅចូលបានទេដែលមនុស្សចិត្តស្លាប់ទៅអាចារ្យយកគីទៅស្រែកដាស់ទឿនទៅក្នុងពុទ្ធោអរហង្គពុទ្ធោអរហង្គក្រំតែជាពិធីទេអ្នកស្លាប់មិនស្លាប់អីបានទេអត់មែនអត់ទទួលសំឡេងបានទេជ្រមោអត់មានធំក្លិនក្អូបឈ្ងុយឆ្ងាញ់អីអត់ទទួលបានដាច់ឲ្យងាប់អស់បាទយករសជាតិផ្អែមប្រៃជូរដាក់អត់ដឹងទេងាប់ហើយកាយណ៎ណាទៅស្ទាបអីក៏អត់ដឹងដែរអានេះវាងាប់មិនអត់បើភាសាបាលីលោកប្រាប់ថារូបមកប៉ះក្នុងភ្នែកយើងដឹងថាចក្ខុវិញ្ញាណសំឡេងមកប៉ះនឹងទេជាសតៈមកប៉ះនឹងទេជាយើងដឹងថាសតៈវិញ្ញាណសតៈគឺសំឡេងមកប៉ះនឹងទេជាសតៈវិញ្ញាណដឹងជាមកធំខ្លាំងមកប៉ះនឹងជាមកថាខៀនវិញ្ញាណដឹងវិញ្ញាណព្រោះជាមកដាតរសជាតិអីមកប៉ះដាតដឹងជីវៈកោជីវៈវិញ្ញាណកាយណាមកប៉ះដឹងកោកាយវិញ្ញាណដល់ពេលនោះស្លាប់អស់នៅឡើយបានជីវិតចេញទៅចំក្រោយគេខ្ញុំមកវិញអញ្ចឹងថាទៅសូត្រទៅបានសំបីមិនទាន់បាច់ខ្សត់យើងទៅសូត្រទៅឲ្យស្ដាប់វាមិនឮដែរចាប់តែរឹមស្លាប់តែមានអីឮអត់នេះសំជំរាបអញ្ចឹងបានទីនិមន្តប្រសងទៅសូត្រធើសូត្រឲ្យមនុស្សនោះទេស្ដាប់ហ្នឹងមិនសូត្រឲ្យខ្មោចទេគេតែលោកសូត្រសំបីជានិយាយធើថាអនិច្ចាវត្តសង្ខារានិងសង្ខារទាំងឡាយមិនទៀងមែនពេញមានកិរិយាកើតឡើងនឹងវិញ្ញាណទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងអញ្ចឹងហើយសង្វេជានិយាយទេសូត្រឲ្យមនុស្សរស់ស្ដាប់ហើយក្នុងពេលនោះមានសាកសពទៅស្លាប់ហើយថ្មីនៅពីមុខទៅភ្នែកមើលឃើញទៅជានឹងទៅគេកើតសង្វេយើងនេះក៏កើតសង្វេតក់ស្រន់នឹងជីវិតសង្ខារឲ្យស្លាប់ព្រមមានឃើញសាកសពស្លាប់ថ្មីថ្មីមកមើលផ្ទៃមើលឃើញព្រៃប្រសំលោកសោតធ្វើសង្វេគ្នានេះវាគូគ្នាតែយើងស្ដាប់ទៅកើតសង្វេគ្នានឹងរូបរាងកាយរបស់យើងយើងត្រូវគិតអញ្ចឹងណាមិនយកញាតទៅជួយបន់ខ្មោចទេគិតថាឲ្យតែនៅងប់ស្នោះញ៉ានោះអើព្រឹកខ្លួនយើងនេះត្រូវងប់ដែរយើងអត់គិតទេខ្លួនយើងក៏ងប់ដែរបើទៅតាមក្រោយខ្មោចហ្នឹងឯងណាតែចង្កោអត់បានគិតយ៉ាងទៀតมันបានគិតខ្លួនឯងសមានតែគិតតែខ្មោចយំសោកស្នោះតែអ្នកដែលថាខ្លួនឯងត្រូវទៅក្រោយគេខ្លួនយើងហ្នឹងក៏បែកកភាខ្មោចដែរមិនបែកកភាតំណាងរះទេណាបែកកភាខ្មោចគឺត្រៀមតែនឹងកើតជាខ្មោចដូចហ្នឹងឯងនេះអានោះត្រូវឲ្យយល់អញ្ចឹងក
ពពុលថាអត្តានឹងឧបមង្កត្វាយកខ្លួនយើងទៅទៀតយើងក៏ដូចតែគ្នានឹងខ្មោចឯកណ្ដាមានមុនក្រោយប៉ុណ្ណឹងទេដែលយើងមានពិចារណាឃើញចឹងមានសេចក្តីតក់ស្លុតពេកខ្លាចខំព្យាយាមលះសេចក្តីអាក្រក់ធ្វើសេចក្តីល្អសម្អាតកាយវាចាចាចាទៅតែឃើញវាភ្ញាក់អានឹងអាយ៉ាងតែវិទ្យាតោងតិតោងតែនឹងមនុស្សរស់តែខ្មោចងប់ផុតដែរអត់ដឹងទេមេអបាសិកាអនយឺនេះមួយដែលអ្នកដែលលះលោកថាកណៅតែមនុស្សយល់ខុសទៀតខ្លះថាណែអ្នកដែលស្លាប់ហេតុមិនទៅទៅណាទេនៅក្រវែលក្រវែលតែផ្ទះចាំមើលកូនចៅពីយំស្រីអីធ្វើប៉ុនទៅទៀតអញមិនយល់អញ្ចឹងទៅកាន់តែខុសឆ្ងាយឡើងឆ្ងាយឡើងទៀតអ្នកដែលស្លាប់តែគ្មានអ្នកណាមកនៅក្រវែលអីហ្នឹងទេអត់ទេតែរកកន្លែងនោះនៅបានបានលះចេញពីនេះមិនលះឲ្យនៅក្បែរក្បែរនេះអត់ទេណានឹងលុបចេញចំនួននឹងក៏ច្រើនណាស់ក៏អានឹងខុសឆ្ងាយណាស់សុំជំរាបអញ្ចឹងឥឡូវបញ្ជាក់រឿងនឹងមួយទៀតម៉ោងប្រមាណយាយយាយយាយលងទៅម៉ោង5ទៅអរិយអរិយសំប្រាប់ញោមណាអាត្មានិយាយទៅប្របាច់ប្រពូច្រើនតែយូរពេកហើយបើសិនណាជាយូរពេកញោមចុកខ្នងចឹងចង្កេះលើដៃថាបានហើយប៉ណ្ណឹងហើយចុកខ្នងតែឡើយតើតើអាត្មាសុំឈប់ហើយនិយាយពីអ្នកដែលត្រូវចុតទេចិត្តិគឺលះទៅគេថាស្លាប់ទៅហ្នឹងមុននឹងស្លាប់នឹងយ៉ាងម៉េចទេមុននឹងស្លាប់ចិត្តវាទល់ច្រកចេញមកទទួលបានឯងចិត្តនៅក្នុងមโนប្រអប់មโนចិត្តហ្នឹងហើយវាស្រាវជ្រាវរាវរត់រឿងដែលធ្វើតែបានបានតាំងពីក្មេងមកនៅកប់ហ្នឹងដូចខ្សែអាត់យ៉ាងឯណាចិត្តរាវរត់ហ្នឹងរកឃើញសម្លឹងមើលទៅរាវទៅប៉ះកន្លែងប៉ុនកន្លែងបាបអីកោសម្លឹងហ្នឹងបានព្រះសម្មាសម្ពុទ្ធសម្ដែងថាយថាកម្មង្កមិសន្តិបញ្ញាបពលោកគីថាសត្វមនុស្សដែលស្លាប់ទៅទៅតាមការចងចាំមโนនោះវាស្រាវជ្រាវនឹកឃើញរឿងអំពើល្អអាក្រក់នឹកឃើញល្អទៅល្អនឹកឃើញអាក្រក់ទៅអាក្រក់អានោះវាចងចាំហើយទៅតាមហ្នឹងទៅតាមដែលរាវរោគហ្នឹងនោះទៀតលោកធៀបអបមាណឯងសត្វតង្កើបបាក់ខ្នងខ្ញុំញ៉ែស្គាល់ឯងតង្កើបបាក់ខ្នងអើអង្កត់ដល់ខាងមុនវាធ្វើដំណើរទៀតវាអើតអាក្បាលខាងមុខជើងក្រោយវាជាប់ក្នុងបង្កងខាងមុខវារេចារេយ៉ាងរេរោទីភពដែលត្រូវកើតហ្នឹងកណ្ណាសម្លឹងទៅឃើញភពដែលត្រូវកើតជាកុសលកម្មក្តីអសង្ឃតែសម្លឹងឃើញចាប់អាជើងមុខហ្នឹងចាប់ទៅលែងអាក្រោយទៅនៅក្នុងកន្លែងភពថ្មីតែមានស្អីនៅនឹងនឹងយកមកជប់ឆោតទៅអូជប់ឆោតទៅនឹងជាពុទ្ធិកាព្រះសម្មាសម្ពុទ្ធដូចសម្ដែងមកថាពួកអាចារ្យយោគីច្រើននិយាយណាស់ហើយម៉ែអើអ្នកអញទៅទីណាទេនៅក្បែរក្បែរមើលប៉ណ្ណឹងពាក្យអាចារ្យយោគីទេណាបើថាប្រពន្ធថាគ្មានរវិលរវល់អីទេយើងធ្វើអីនេះក៏អ្នកស្ដាប់អត់ដឹងទេអត់ដឹងទេកិច្ចទាំងអស់នេះរបស់ផងយើងទេបានជាអាត្មាបញ្ជាក់ប្រាប់ថាពុទ្ធសាសនាមិនតាកតងអីនឹងខ្មោចទេអានឹងដោះមួយទៀតតាកតងទៅនឹងមនុស្សរស់គំតាចាំអញងាប់សែនកូនចៅគេទៅមិនប្រសងប្រសោធ្វើឲ្យស្ដាប់ងាប់ហើយកណ្ដាអត់អត់ទេបើលោកពុទ្ធិកាបបពុទ្ធលោកសម្ដែងបញ្ជាក់ទៀតថាមនាលភិក្ខុទាំងឡាយអាយុរបស់មនុស្សទាំងឡាយនេះតិចណា
សត្វដែលត្រូវទៅកាន់បរលោកគួរធ្វើកុសលគួរប្រព្រឹត្តព្រហ្មចរិយាធម៌សត្វដែលកើតហើយឈ្មោះថាមិនស្លាប់មិនមែនទេបាទមនុស្សវិកលទាំងឡាយបុគ្គលរស់នៅយ៉ាងយូរត្រឹម100ឆ្នាំឬលើសជាងបន្តិចក៏មានថយចុះតែបន្តិចក៏មានពាក្យដែលព្រះអង្គថាបុគ្គលរស់យ៉ាងយូរត្រឹម100ឆ្នាំនោះថាមក2566ឆ្នាំហើយពាក្យហ្នឹងណាដល់មកឡូវអញយកយិនមើលមកលោកថា100ឆ្នាំឡូវអានៅស្រុកត្បូងឃុំនេះមានអ្នកយាយតាប្រហែលអាយុ100ឆ្នាំមានប្រហែលនេះម៉េចអើមានប៉ុណ្ណឹងឯងលើសពី100មានប្រហែលនេះនឹងតែកែតត្បូងឃុំនេះពុជនាងទាវអាយុវែងក៏មិនដឹងនេះសពុជនាងទាវហ្នឹងត្បូងឃុំអានឹងអត់ទេយ៉ាងនេះអត់មានទេរីព្រះអង្គបានថាសត្វដែលត្រូវទៅកាន់ប្រាក់លោកអ្នកណាដែលត្រូវទៅកាន់ប្រាក់យើងហ្នឹងឯងណានឹងសត្វយើងអត់នៅបានទេបើចាំព្រះអង្គដាស់តឿនថាគូធ្វើកុសលគូប្រព្រឹត្តព្រហ្មចរិយាធម៌កុសលគឺធ្វើសិលធ្វើទានហ្នឹងធ្វើមានមេត្តាករុណាជួយសង្គ្រោះដល់អ្នកដែលក្រីក្រប្រព្រឹត្តព្រហ្មចរិយាធម៌គឺបដិបត្តិទៅក្នុងសិលអធិរដែលព្រះអង្គសម្ដែងសិលសមាធិបញ្ញាហ្នឹងអាហ្នឹងប្រពន្ធល្អយើងធ្វើអញ្ចឹងក្រឹងជាទីពឹងរបស់យើងទៅលោកខាងមុខហ្នឹងសង្ឃឹមតែធ្វើឲ្យសម្ដែងហ្នឹងតែមិនមានបានអីទេតែធ្វើខ្លួនឯងដល់បានទេហ៎